ស្ត្រីរងគ្រោះដែលគ្រូពេទ្យកាយដោយពូវៀនមកក្រៅអាការៈនាងបានធូរហើយបន្ទាប់ពីពេទ្យព្យាបាលនៅថៃអាការៈជំងឺរបស់ស្ត្រីរងគ្រោះឈ្មោះសឿនត្រីអូនអាយុ22ឆ្នាំនៅភូមិអន្លង់មានឃុំអន្លង់មានស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលពេលនេះបានប្រសើរឡើងហើយបន្ទាប់ពីទៅព្យាបាលនៅប្រទេសថៃសូមជម្រាបថាស្ត្រីរងគ្រោះរូបនេះត្រូវបានមន្ទីរសម្រាប់ព្យាបាលដើមអង្ក្រងព្រៃស្ទឹងស្ថិតនៅភូមិលៀកឃុំព្រះនិព្វានស្រុកកងពិសីខេត្តកំពង់ស្ពឺរំលូតកូនដែលស្លាប់ក្នុងផ្ទៃខុសបច្ចេកទេសកាយដាច់ពោះវៀននាងចេញមកក្រៅបណ្ដាលឲ្យអាការៈនាងវិវត្តទៅជាធ្ងន់ធ្ងរក្នុងនោះដែរនៅថ្ងៃទី8ខែធ្នូឆ្នាំ2022ក្រសួងសុខាភិបាលបានសម្រេចបិទមន្ទីរសម្រាប់ព្យាបាលដើមអង្ក្រងនិងដកហូតលិខិតអនុញ្ញាតឲ្យបើកមន្ទីរសម្រាប់ព្យាបាលឯកជនឈ្មោះដើមអង្ក្រងរបស់លោកស្រីវិជ្ជបណ្ឌិតសុចន្ទរស្មីជាអ្នកទទួលខុសត្រូវដោយមូលហេតុប្រើប្រាស់បុគ្គលិកផ្សេងគ្មានការបណ្ដុះបណ្ដាលគ្មានការចុះបញ្ជីគណៈវិជ្ជាជីវៈនិងបដូរទីតាំងដោយគ្មានការជូនដំណឹងដល់ក្រសួងសុខាភិបាលចំពោះកំហុសឆ្គងមួយនេះក្រសួងតម្រូវឲ្យម្ចាស់មន្ទីរសម្រាប់ព្យាបាលដើមអង្ក្រងនិងអ្នកដែលបានប្រព្រឹត្តខុសនឹងក្រមសីលធម៌វិជ្ជាជីវៈពេទ្យទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានជាងនេះទៅទៀតក្រសួងបានសម្រេចផ្អាកការងារឈ្មោះអ៊ុងធីរិនរយៈពេល2ឆ្នាំគួររំលឹកថាស្ត្រីរងគ្រោះឈ្មោះសឿនត្រីអូនបានចូលមកសម្រាប់ព្យាបាលនៅគ្លីនិកដើមអង្ក្រងកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022ដោយរោគវិនិច្ឆ័យកូនស្លាប់ក្នុងស្បូនអាយុ18សប្តាហ៍ពលគឺក្រុមគ្រូពេទ្យនៅគ្លីនិកមួយនេះបានធ្វើការព្យាបាលដោយរំលូតយកកូនដែលស្លាប់ក្នុងផ្ទៃចេញនិងបន្តសម្រាប់នៅគ្លីនិករយៈពេលមួយយប់ហើយបានចេញពីគ្លីនិកដើមអង្ក្រងនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022នៅថ្ងៃទី22ខែវិច្ឆិកាស្ត្រីអ្នកជំងឺបានមកគ្លីនិកដដែលម្ដងទៀតដោយរោគសញ្ញាឈឺពោះខ្លាំងនៅផ្នែកខាងក្រោមគ្រូពេទ្យក៏បានធ្វើការសម្អាតស្បូនឡើងវិញដោយអាការៈធ្ងន់ធ្ងរគ្លីនិកក៏បានបញ្ជូនស្ត្រីអ្នកជំងឺទៅព្យាបាលបន្តនៅទីក្រុងភ្នំពេញបើតាមសង្គម Facebook ដែលក្រុមគ្រួសាររងគ្រោះបង្ហោះបានលើកឡើងថាស្ត្រីរងគ្រោះមានផ្ទៃពោះ5ខែស្លាប់កូនក្នុងផ្ទៃឲ្យមន្ទីរសម្រាប់នឹងសម្ភពដើមអង្ក្រងផ្សារព្រៃតតឹងយកចេញធានាមួយស្អាតអស់400ដុល្លារបែជាគាត់ដាច់ពោះវៀននាងជាច្រើនកង់យកចេញមកក្រៅបណ្ដាលឲ្យនាងធ្វើទុកវិវត្តទៅជាធ្ងន់ធ្ងរប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាព